بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله إلهي يوم شو دول حديث تي بي روي باي سبون نكنون كتابني يوم طو بي لغمون طو تتير عن أبي علي طلق ابن علي رضي الله عنه أن رسول الله صلى الله عليه وسلم قال: إذا دعا الرجل زوجته لحاجته فلتأته وإن كانت على التنور. رواه الترمذي والنسائي. نقرأ حديث النبي صلى الله عليه وسلم بنحاني براب جنب بأبوان تنين سب ربا داي داي بربون ترأى أنوات ترأى كروب تام باتو بيجيه ភរិយាក៏រវល់មមាញឹកនឹងការងារផ្ទះយ៉ាងណាក៏ដោយអញ្ចឹងយើងមើលនៅក្នុងហាឌីសនេះតើនប៊ីសម្បានប្រាប់យ៉ាងដូចម្ដេចអំពីអប៊ីអាលីតឡកអ៊ីប៊ីនអាលីរ៉ាឌីយ៉ាឡោះអានជាការប៉ុណ្ណោះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លឹមមានប្រសាសន៍ថាអ៊ីដាដាអ៊ុរ៉ាជូលូហ្សោជាតហ៊ូលីហាជាទីនៅពេលណាដែលបរិសុទ្ធប្តីហើយភរិយារបស់គាត់ ទៅតាមបំណងរបស់គាត់មានន័យថាគាត់ចង់បានអ្វីមួយពីភរិយាឲ្យគ្រប់តាមឲ្យធ្វើណាយ៉ាងគឺកន្លែងហ្នឹងបំណងរបស់គាត់កន្លែងហ្នឹងគឺយារួមភេទរួមរយៈអញ្ចឹងដល់ពេលណាដែលប្តីគាត់ត្រូវការគឺគាត់ហៅភរិយារបស់គាត់មកហ្វលតតិហ៊ីនប៊ីប្រាប់ថាចូលឲ្យស្ត្រីជាភរិយានោះមករកគាត់ចុះតទៅទៀត វិញក៏ណាត់អាឡាតនូរបើទោះបីជាគាត់នៅកច្រានបាយក៏ដោយចង់និយាយថាប្រសិនបើប្រពន្ធគាត់នៅដាំស្លធ្វើការងារផ្ទះយ៉ាងណាក៏ដោយគឺគាត់ត្រូវតែតបតាមការហៅរបស់ប្តីរបស់គាត់ចង់នេះបង្ហាញថាសិទ្ធិរបស់ប្តីគឺធំធេងមែនទែនហើយបើទោះបីជាការងារផ្ទះនឹងមមាញឹកយ៉ាងណាក៏ដោយណាយើងដឹងហើយថានៅក្នុងផ្ទះគឺស្ត្រីភេទគាត់មើលការខុសត្រូវដូចដែរនៅក្នុងហាឌីសនប៊ីសល្លឡាហ៍អាឡៃហ៊ីវ៉ាសល្លឹមមុនប្រាប់ថ
ប្រពន្ធគាត់បួសសុណាតក៏ដោយព្រោះតាមពិតនៅពេលណាដែលប្តីមានវត្តមាននៅក្នុងផ្ទះគឺប្រពន្ធមិនអាចបួសសុណាតបានទេនៅលើកលែងតែមានការអនុញ្ញាតពីស្វាមីរបស់គាត់ប្រសិនបើស្វាមីរបស់គាត់អនុញ្ញាតឲ្យហើយណាគាត់បួសអញ្ចឹងនៅពេលហ្នឹងក៏ប្តីរបស់គាត់មានតែមានហាយាតណាមានបំណងអញ្ចឹងក៏ស្ត្រីនឹងផ្ដាច់អ្នកផ្ដាច់បួសរបស់គាត់តបតាមការចង់របស់ប្តី ហើយបន្តបួសរហូតដល់ចប់ដោយសារតែប្តីគាត់អនុញ្ញាតឲ្យបួសអ្នកបួសសុណាត់ប្រសិនបើប្តីគាត់មិនបានអនុញ្ញាតឲ្យស្ត្រីជាភារយានឹងបួសសុណាត់ទេតែស្ត្រីគាត់បួសដោយមិនប្តីគាត់មិនបានដឹងឧទាហរណ៍ទេចុះអញ្ចឹងប្តីរបស់គាត់ឧទាហរណ៍របស់គាត់ចង់គាត់ហៅភារយារបស់គាត់មកហើយប្តេជ្ញាបួសអាហ្នឹងគឺបួសសុណាត់ណាអញ្ចឹងសំខាន់នៅក្នុង Hadith នេះបើទោះបីជាស្ត្រីគាត់មានការមមាញឹកក្នុងផ្ទះយ៉ាងណាក៏ដោយហើយគាត់មិនអាចថាគាត់យល់ហើយឧទាហរណ៍ថាគាត់រវល់ខ្លាំងឬមួយក៏ការងារច្រើនហេវហត់នឿយហត់អីអញ្ចឹង គឺអត់ត្រឹមត្រូវទេណាអូសូរបែបហ្នឹងតែអូសូរសារីអាហ្នឹងបានដូចជាស្ត្រីគាត់ជាប្រពន្ធហ្នឹងថ្ងៃគាត់មានរដូវឬក៏គាត់ឈឺធ្ងន់អីអាលហាំឌីលឡាអាហ្នឹងគឺច្បាប់អនុញ្ញាតឲ្យណាមិនតបតាមការហៅរបស់ប្តីនេះទេតែបើមិនមានអញ្ចឹងទេគឺត្រូវតែត្រូវតែតបតាមការចង់របស់ប្តីហើយអញ្ចឹងនេះបង្ហាញថាសិទ្ធិរបស់ប្តីគឺធំធេងមែនទែនប៉ុន្តែក៏មានស្ត្រីមួយចំនួនគាត់មិនមែនតបតាមការហៅរបស់ប្តីនេះទេណាគាត់ម
ប្រជិរឿងនឹងប្តីគាត់រឹងទៅទៅរឿងមួយក៏គាត់មិនស្ដាប់បង្កប់តាមប្តីរបស់គាត់ទៅវិញអាហ្នឹងគឺវាមិនត្រឹមត្រូវទៅតាមច្បាប់អ៊ីស្លាមដែលបង្កប់មកនោះទេច្បាប់បង្កប់ឲ្យស្ត្រីភេទធ្វើអ្វីដែលជាហករបស់ខ្លួនទៅលើប្តីរបស់គាត់មានថាត្រូវតែគោរពទៅតាមអ្វីដែលច្បាប់អ៊ីស្លាមដាក់មក هذا وصلى الله على نبينا محمد وعلى آله وصحبه وسلم عليكم ورحمة الله وبركاته.